มันไอ้ถ้าอยากเทวันดินะคือไรกาจำนายสมัยใบมังไงปรามพ้นได้หมดใช่ไหมบ่บ่บ่งลมเบลมมาเอากาเก็บอาม้าลมเอาบ่บ่บ่ลมหอบบ่ลมเอาเอาเทียมก็บ่บ่บ่ไอ้ก็ไปก็บ่ลมเบลก็ไปมันจะเอาบ่ก็เอาบ่งัวบ่อ่อนអរអរបាទសម្រាប់ទីយើងនិយាយសង្ខេបសង្ខេបវិញមកបងប្អូនសូមមេត្តាតាមដានទស្សនៈសូមមេត្តាជួយ share ទាំងអស់គ្នាយកតបន់តែម្ដងពួកយើងគឺលោកដឹកដល់ត្រង់អេដាមលោកជំទាវលោកអញ្ញាអ្នកអ្នកមានអមានជួយគាត់តាមសទ្ធាដែលអាចគាត់ជួយទៅបានណាគឺសំខាន់ផុតគឺអត់ចង់សុំឲ្យច្រើនទេណាព្រោះអីអ្វីដែលសំខាន់ផុតគឺសុំតាតេះមួយទេដោយសារតែគាត់មានលទ្ធភាពគាត់ឲ្យគាត់ដាក់លោកកាតទូរស័ព្ទមួយថ្ងៃបាន5កាត6កាតដែរបើយើងផ្សព្វផ្សំយើងអាចបាន500បាន2000 3000ដែរក្នុងមួយថ្ងៃចំណូលបាន2000ឬ3000តាមអតិចបតាមច្រើនណាមកលាក់ទីខ្លាក់គឺពាក់គឺអូមកស្រឹកវិសាកិច្ចវាទៀតអើយមានកិច្ចវាទៀតចាំមានវាដែរចឹងតាមអឺមកគេយកមកគេអើគេមិនអានមកគេគឺគឺអោមើងអំតាបាទត្រង់ហើយប្រែណាកាខ្ញុំសោកដាំងសោកដាំងបងសោកដាំងកាចឹងណាដងទៅខឹងគេហើយអឺភើឯងទៅសោកដាំងទីមិនដងណាហើយសោកបាយនឹងអើណាដងហ្នឹងហើយបាត់ដៃមិននេះដងអើគេធ្វើអើអូបាយៗៗអូអានេះតើកូនតែមានការកន្លែងយើងសອບហ៎សອບក្នុងផ្ទះនោះនៅក្នុងផ្ទះហីបងជួយកាន់កាមេរ៉ាស្រួលទេបងជួយកាន់កាមេរ៉ាស្រួលមានអ្នកមើលច្រើនណាស់នោះបាន122នាក់ហើយអើលេខទូរស័ព្ទរបស់យើងលេខមិនបានដល់85លេខទូរស័ព្ទ0 97 40 17 529អត់អីទេបងប្អូនស្រីខ្ញុំនឹងព្យាយាមដើម្បីប្រកាសលេខហើយខ្ញុំព្យាយាមនឹងសេខុងខសិនបន្តទៀតហើយខ្ញុំនឹងព្យាយាមដើម្បីសុំអសប្រជជនឲ្យទាំងក្នុងតាមបណ្ដាញសង្គមនិងតាមការផ្ទាល់ណាគឺនេះគាត់ជាទស្សនវិជ្ជាដើម្បីធ្វើការថតជាក់ស្ដែងជួយមើលផ្ទះគាត់ទៅមិនមើលប្រមាណមកជុំមិនមិនជុំតែប្រឹងបានបងមកលើជួយមកជុំនៅផ្ទះគាត់គឺសល់ពីកែឪពុកម្ដាយរបស់គាត់ពួកយើងដោយសារឲ្យគាត់ឪពុកម្ដាយស្លាប់ពីមួយឆ្នាំមិនស្លាប់នេះគាត់នៅម្នាក់ឯងយើងផ្ទះគឺសល់ពីកែឪពុកម្ដាយរបស់គាត់មួយយើងនេះអរិយផ្ទះគាត់អូផ្ទះអង្ការធ្វើឲ្យដែរភូមិឃុំគេធ្វើឲ្យភូមិឃុំគេធ្វើឲ្យអញ្ចឹងហ៎អូចឹងអង្ការធ្វើឲ្យដែរភូមិឃុំគេធ្វើឲ្យតែមួយយើងគឺផ្ទះមិនធ្វើខ្លួនឯងទេអើយមានអ្នកមានអ្នកជ្វាក់កាត់ទៀតណាមានអ្នកជ្វាក់កាត់ទាំងកាត់ទៀតណាហតិកាជ្វាក់គាត់ទៀតណានឹងឥឡូវគាត់បងស្រីគាត់មានបងស្រីឆ្លងបងបងប្អូនមាន200,000ណាណាចាមាន200,000ហើយ200,000ដាក់កែគេឡើងខ្វះមកខ្វះគឺដើម200,000តាមមើល2-3ថ្ងៃគឺអមយកយកបាយលុយវិញ2ថ្ងៃគឺគេអមបាក់ហើយយកឯថ្ងៃគឺខែឯគឺបាយលុយវិញបាទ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 ណាគាត់ច្រាំរបស់យើងគាត់ចង់បានតាតេះទេណាចង់បានតាតេះទេគាត់ចង់បានឯក្រៅពីអតេសទេចឹងសូមបងប្អូនជួយគាត់ផងលេខទូរស័ព្ទខ្ញុំដាក់ឲ្យណាគាត់អត់ទេបងប្អូនអត់ទេណាអរគុណច្រើនមែនតើបងប្អូនទូរទស្សនិកជនតាមដានការផ្សាយផ្ទាល់ហើយខ្ញុំនឹងព្យាយាមបង្ហោះវីដេអូនេះហើយនឹងដាក់លេខទូរស័ព្ទឲ្យបានត្រឹមត្រូវលេខទូរស័ព្ទរបស់គាត់ផ្ទាល់តែម្ដងដើម្បីឲ្យទស្សនិកជនទំនាក់ទំនងទៅគាត់ផ្ទាល់តែម្ដងនឹងអរគុណច្រើនដែលទីតាំងដែលពួកធ្វើការផ្សាយផ្ទាល់ស្ថិតនៅភូមិសាលារៀនឃុំបស័កស្រុកស្វាយជ្រុំបាត់នឹងខេត្តស្វាយរៀងជួយរកការថាតិបាយបសិនជាមិនប៉ះពាល់ដល់អារម្មណ៍ទូអេដាមសូមអរគុណសូមភ័យទោសដែរគណៈដែរខ្ញុំហនសូមអរគុណនិងសូមគោរពលា